្នុងឱកាសដែលសម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញបិទមហាសន្និបាត ICAPP លើកទី12សម្តេចបានលើកឡើងថាសន្តិភាពមិនមែនជាការទទួលខុសត្រូវរបស់ប្រទេសជាតិណាមួយនោះទេតែគឺជាកិច្ចការរួមគ្នានៅក្នុងការថែរក្សាស្វ័យរកសន្តិភាពយូរអង្វែងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាសន្តិភាពមិនមែនជាការទទួលខុសត្រូវរបស់ប្រទេសជាតិណាតែមួយនោះទេពោលគឺជាកិច្ចការរួមគ្នាដែលត្រូវថែរក្សានិងស្វែងរកសន្តិភាពយូរអង្វែងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងបែបនេះក្នុងឱកាសដែលសម្តេចអញ្ជើញបិទមហាសន្និបាតអាខេបលើកទី12ស្តីពីសន្តិភាពនិងការផ្សះផ្សានៅវិមាន7មករានាព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងថាបទពិសោធន៍របស់កម្ពុជាបានបង្ហាញឲ្យឃើញថាជម្លោះអាចបញ្ចប់បានទទួលបានយុត្តិធម៌ហើយប្រែក្លាយសង្គ្រាមទៅជាសន្តិភាពនិងការអភិវឌ្ឍសម្តេចបវរធិបតីបានមានប្រសាសន៍បញ្ជាក់យ៉ាងដូចនេះថាដំណើរស្វែងរកសន្តិភាពរបស់កម្ពុជាយើងមិនអាចថ្លែងរៀបរាប់អស់អំពីឥទ្ធិពលនៃភាពចាំបាច់នៃការបង្រួបបង្រួមនិងការដឹកនាំប្រកបដោយចក្ខុវិស័យក្រោមនយោបាយឆ្នះឆ្នះដឹកនាំដោយសម្តេចតេជោហ៊ុនសែននោះទេការបង្រួបបង្រួមជាតិនិងសន្តិភាពពេញលេញនៅចុងឆ្នាំ98បានទូតត្រាយផ្លូវសម្រាប់ការកសាងសង្គមជាតិឡើងវិញក្រោយចំនួនប្រកបដោយសន្តិភាពការកែតម្រូវទីជម្រៅនិងពេញលេញទៅលើក្របខ័ណ្ឌច្បាប់និងស្ថាប័ននយោបាយសមរណកម្ពុជានៅក្នុងសហគមន៍តំបន់ដែលឲ្យកម្ពុជាក្លាយជាតួអង្គដ៏សកម្មមួយក្នុងការលើកកម្ពស់យន្តការពួកភាគីនិយមនិងសម្ដាប់ធ្នាប់អន្តរជាតិដែលផ្អែកលើច្បាប់ក្នុងចំណោមកិច្ចការផ្សេងៗទៀតជោគជ័យនៃអង្គជំនុំវិសាមញ្ញក្នុងតុលាការកម្ពុជាហៅថា ECCC ដែលគេហៅថាជាសាលាក្តីខ្មែរក្រហមនោះបានផ្ដល់នៅយុត្តិធម៌សម្រាប់ជនរងគ្រោះដែលបានស្លាប់និងសន្តិភាពសម្រាប់អ្នកដែលរស់រានមានជីវិតហើយទូនីតិរបស់យើងក្នុងការថែរក្សាសន្តិភាពសកលលោកនិងការដោះមានដែលស្ថិតនៅក្រោមឆ័ត្ររបស់ UN បានឆ្លុះបញ្ចាំងអំពីភាពធន់របស់កម្ពុជាក្នុងការប្រឈមមុខនឹងអតីតកាលដ៏លំបាកនឹងកំណត់បទដ្ឋានសកលប្រឆាំងនៅអំពើឃោឃៅនៅក្រតកម្មប្រឆាំងមនុស្សជាតិនៅពេលអនាគតព្រមទាំងការផ្លាស់ប្ដូរកម្ពុជាពីជនរងគ្រោះខ្លាយទៅជាអ្នកការពារសន្តិភាពដ៏សកម្មនិងជាប្រទេសរំដោះមីនដែលពិភពលោកទទួលស្គាល់បទពិសោធន៍របស់កម្ពុជាបានបង្ហាញឲ្យឃើញថាជម្លោះមិនអាចបញ្ចប់បានយុត្តិធម៌ជម្លោះអាចបញ្ចប់បានយុត្តិធម៌អន្តរជាតិអាចសម្រេចបានហើយតំបន់សង្គ្រាមប្រែក្លាយទៅជាសន្តិភាពនិងការអភិវឌ្ឍព្រមទាំងសហការដែលទាំងអស់នេះអាចសម្រេចបានលុត្រាតែមានការខិតខំការប្រាជ្ញាឈ្មោះទៅរកការផ្សារនិងឈ្នះឈ្នះទាំងសងខាងនិងដោះស្រាយដោយសន្តិវិធីនៅពេលដែលយើងក៏លើកមើលប្រវត្តិសាស្ត្រកម្ពុជាយើងឃើញថាសន្តិភាពមិនមែនជាការទទួលខុសត្រូវរបស់ប្រទេសជាតិណាមួយប៉ុណ្ណោះទេពោលគឺជាការកិច្ចការរួមគ្នាដូច្នេះយើងសូមពៀវនីរបស់ប្រទេសទាំងអស់ស្ថាប័នគ្រប់បុគ្គលទាំងអស់រួមគ្នារក្សានិងស្វែងរកសន្តិភាពយូរអង្វែងទន្ទឹមគ្នានេះសម្តេចបវរធិបតីបានមានប្រសាសន៍ថាដំណើរស្វែងរកសន្តិភាពមិនអាចបំភ្លេចបានឡើយនៃភាពចាំបាច់នៃការបង្រួបបង្រួមនិងការដឹកនាំដោយប្រកបដោយចក្ខុវិស័យក្រោមនយោបាយឈ្នះឈ្នះដឹកនាំដោយសម្តេចតេជោហ៊ុនសែនការបង្រួបបង្រួមជាតិនិងសន្តិភាពពេញលេញនៅចុងឆ្នាំ1998បានត្រួសត្រាយផ្លូវសម្រាប់ការកសាងសង្គមជាតិឡើងវិញក្រោយចំនួនប្រកបដោយប្រសិទ្ធភាពកម្ពុជាបានក្លាយជាតួអង្គដ៏សកម្មមួយនៅក្នុងការលើកកម្ពស់យន្តការពហុភាគីនិយមនិងស្ដាប់
ប់អន្តរជាតិដែលផ្អែកទៅលើច្បាប់នៅក្នុងចំណោមកិច្ចការផ្សេងៗទៀតដូចជាភាពជោគជ័យនៃសាលាក្តីខ្មែរក្រហមបានផ្ដល់នូវយុត្តិធម៌សម្រាប់ជនរងគ្រោះដែលបានស្លាប់និងផ្ដល់សន្តិភាពសម្រាប់អ្នកដែលរស់រានមានជីវិតហើយទូនីតិរបស់យើងនៅក្នុងការថែរក្សាសន្តិភាពសកលលោកនិងការដាស់មីនដែលស្ថិតនៅក្រោមឆ័ត្រអង្គការសហប្រជាជាតិបានឆ្លុះបញ្ចាំងអំពីភាពធន់របស់កម្ពុជានៅក្នុងការប្រឈមមុខនឹងអតីតកាលដ៏លំបាកនិងកំណត់បទដ្ឋានសកលប្រឆាំងទៅនឹងអំពើខុសឃៅនិងឧក្រិដ្ឋកម្មប្រឆាំងទៅនឹងមនុស្សជាតិនាពេលអនាគតព្រមទាំងផ្លាស់ប្ដូរកម្ពុជាពីជនរងគ្រោះក្លាយទៅជាអ្នកការពារសន្តិភាពដ៏សកម្មនិងជាប្រទេសរំដោះមីនដែលពិភពលោកទទួលស្គាល់ក្នុងឱកាសបុណ្យអុំទូកទិញផ្ទះនៅបុរីមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធួរយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ 50,000 ដុល្លារនិងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ